គោរពនិងជម្រាបសួរទស្សនិកជនដែលនិយមទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីមេត្រីខណៈនេះដែរខ្ញុំបាទរដ្ឋវណ្ណរងសូមជម្រាបជូនព័ត៌មានកីឡាជាតិនិងអន្តរជាតិដែលមានជាបន្តបន្ទាប់ដូចតទៅ ប្រតិភូកីឡាជនពិការកម្ពុជាបានចេញដំណើរហើយដើម្បីចូលរួមប្រកួតកីឡាអាស៊ីប៉ារ៉ាហ្គេមលើកទី4នៅទីក្រុងហាន់ជ័យសាធារណរដ្ឋប្រជាមានិតចិនក្រោយប្រទេសចិនបានបញ្ចប់ការប្រកួតកីឡាអាស៊ីលើកទី19កាលពីថ្ងៃទី8ខែតុលាឆ្នាំ2023នេះ លោកម៉ៅសជាមន្ត្រីគណៈកម្មាធិការជាតិប៉ារ៉ាលីមពិកកម្ពុជាបានបញ្ជាក់នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថាកម្ពុជាបានបញ្ជូនប្រភេទកីឡាមានពិការភាពរបស់ខ្លួនចំនួន6ទៅចូលរួមប្រកួតកីឡាអាស៊ីប៉ារ៉ាហ្គេមលើកទី4នៅទីក្រុងហាន់ជ័យប្រទេសចិនដូចជាប្រភេទកីឡាអត្តពលកម្មហែលទឹកវាយកូនឃ្លីលើតុក បាទេអង្គុយបាទបោះជីរទេសនិងកីឡាវិស័យក្នុងចំណោម6ប្រភេទកីឡានេះគឺមានកីឡាជាក្រុមចំនួន2គឺក្រុមបាទេអង្គុយបារ៉ាប្រាំបីនាក់និងកីឡាបាទបោះជីរទេសនារី12នាក់ចំណែកឯ4ប្រភេទកីឡាទៀតមានអត្តពលិកម្នាក់ៗដូចគ្នា លោកបន្ថែមថាក្នុងចំណោម6ប្រភេទកីឡានេះគឺថ្នាក់ដឹកនាំគណៈកម្មការជាតិប៉ារ៉ាលីមពិកកម្ពុជាដាក់ក្តីសង្ឃឹមលើប្រភេទកីឡាជាក្រុមដែលអាចឈានចូលដល់វគ្គពាក់កណ្ដាលប្រាជ្ញប្រាត់ចំណែកក្តីរំពឹងខ្ពស់ជាងគេគឺប្រភេទកីឡាបាល់បោះជាទេសជូនពិការផ្នែកនារីដែលជាម្ចាស់មេដាយមាសលើវិញ្ញាសាបីនាក់ទៅនឹងបីនាក់និងមេដាយប្រាក់លើវិញ្ញាសាប្រាំនាក់ទៅនឹងប្រាំនាក់ ក្នុងការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12កាលពីខែមិថុនាឆ្នាំ2023កន្លងទៅដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះជាប្រវត្តិសាស្ត្រដំបូង គួររំលឹកថាការពីអាស៊ានប៉ារ៉ាហ្គេមលើកទី11ឆ្នាំ2022នៅឥណ្ឌូនេស៊ីលើប្រភេទកីឡាបាល់បោះជាទេសនេះគឺក្រុមនារីកម្ពុជាដដែលដណ្ដើមបានមេដាយមាសមួយគ្រឿងលើវិញ្ញាសាបីនាក់ទៅនឹងបីនាក់និងមេដាយប្រាក់មួយគ្រឿងលើវិញ្ញាសាប្រាំនាក់ទៅនឹងប្រាំនាក់លោកមួយស៊ីគ្រឿងវឹកក្រុមបាល់បោះជាទេសកម្ពុជាគូបញ្ជាក់ដែរថាក្រុមបាល់បោះជាទេសនារីកម្ពុជា ដែលចូលរួមប្រកួតកីឡាអាស៊ីប៉ារ៉ាហ្គេមនៅចិនឆ្នាំ2028គឺបន្ទាប់ពីក្រុមកម្ពុជាបានជាប់ការប្រកួតជម្រុះនៅប្រទេសថៃកាលពីពេលកន្លងទៅជាមួយនឹងក្រុមឡាវថៃនិងបង់ក្លាដេសសម្រាប់ការប្រកួតអាស៊ីប៉ារ៉ាហ្គេមនេះនឹងធ្វើឡើងនៅកីឡដ្ឋានហាន់ជ័យអូឡាំពិកស្ពតស៊ីនធើចិនណាស៊ីដោយប្រភេទកីឡាបាល់បោះជាទេសផ្នែកនារី គឺមានម្ចាស់ផ្ទះចិនកម្ពុជាអ៊ីរ៉ង់ជប៉ុនឡាវនិងក្រុមថៃក្រុមនារីកម្ពុជានឹងត្រូវប្រកួតបើកឆាកជាមួយនឹងក្រុមនារីឡាវនាថ្ងៃទី15ខែតុលាឆ្នាំ2028ប៉ះក្រុមជប៉ុននាថ្ងៃទី20ខែតុលាបន្ទាប់មកប៉ះម្ចាស់ផ្ទះចិននាថ្ងៃទី21ខែតុលាបន្ទាប់ប៉ះជាមួយនឹងក្រុមអ៊ីរ៉ង់នាថ្ងៃទី26ខែតុលានិងបន្តប៉ះថៃនាថ្ងៃទី23ខែតុលា កីឡាករលីអូណែលមេស៊ីនឹងត្រឡប់ទៅកាន់ប្រទេសចិនសាជាថ្មីបន្ទាប់ពីក្លឹប Inter Miami របស់គាត់បានប្រកាសពីដំណើរទេសចរដើម្បីប្រគួតមិត្តភាពចំនួន2នៅទីនោះនៅខែវិច្ឆិកាខាងមុខនេះក្លឹប Inter Miami នឹងប្រគួតមិត្តភាពជាមួយនឹងក្រុម Chinese Super League ចំនួន2គឺ Qingzhou Hanoi នៅថ្ងៃទី5ខែវិច្ឆិកាបន្ទាប់មកប៉ះជាមួយនឹងក្រុម Chengdu Rongcheng នៅថ្ងៃទី8ខែវិច្ឆិកាដែលកីឡាករបស់ក្លឹបទាំងពីរអាចផ្ទុកអ្នកគាំទ្រពី 50,000 ទៅ 60,000នាក់ ការប្រឆាំងទាំងនោះស្របពេលជាមួយនឹងការប្រកួតជុំទី1នៃការប្រកួតជម្រុះ Major League Soccer ដែលក្រុម Inter Miami បានបាត់បង់ឱកាសរបស់ខ្លួនទៅហើយគេនៅតែរង់ចាំមើលថាតើ Messi ដែលជាម្ចាស់ពានរង្វាន់ Ballon d'Or ចំនួន 7 សមីការរួមទាំងមិត្តរួមក្រុម Sergio Busquets និងកីឡាករ Jordi Alba នឹងធ្វើដំណើរទៅជាមួយ Inter Miami ឬយ៉ាងណា វានឹងក្លាយទៅជាការបង្ហាញខ្លួនលើកទី 8 របស់មេស៊ីនៅប្រទេសចិនចាប់តាំងពីឆ្នាំ 2005 ប្រសិនបើគាត់ចូលរួមក្នុងការប្រកួតទាំងពីរថ្មីៗនេះមេស៊ីបានលេងឲ្យក្រុមអាសង់ទីននិងរកបានមួយគ្រាប់ទៅនឹងក្រុមជម្រើសជាតិអូស្ត្រាលីនៅទីក្រុងប៉េកាំងកាលពីខែមិថុនា ទស្សនិកជនជាទីគោរពព័ត៌មានកីឡាដែលលោកស្រីបានតាមដានទស្សនាអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះ ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការយកចិត្តតាមដានទស្សនារបស់លោកអ្នក ខណៈនេះដែរខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា